កណាខ្លះខ្លាចប្រពន្ធអ្នកណាខ្លះខ្លាចប្រពន្ធអ្នកណាខ្លះខ្លាចប្រពន្ធអីលើណាខ្លះអត់ខ្លាចប្រពន្ធប្តីណាខ្លាំងខ្លះអត់ខ្លាចប្រពន្ធបងអូនណាខ្លះខ្លាចប្រពន្ធដូចជាខ្ញុំចឹងអត់ខ្លាចប្រពន្ធអត់ហ៊ាននិយាយតាមត្រង់ឆ្ងល់ហេតុអ្វីរឿងរ៉ាវជីវិតខ្លាំងណាស់ទឹកសាប់សាប់ទៅមិនប៉ះប៉ះយីខ្លាចប្រពន្ធមែនទេព្រោះមុនរៀបការឆ្លាញ់ដបងខ្លាចជីប្រពន្ធប្តីអត់ហែមឃើញថាសេះសេះម្នាក់ម្នាក់គឺមហាសែនស្លូតហ្មងពេលកាហើយនៅជាមួយគ្នាពុទ្ធលោកអើយដើមវិធានជួបគ្នារាល់ថ្ងៃគ្រប់ពេលលាពូតាប្រពន្ធកាយ៉ាងម៉េចណាមុនកាឆ្នាំជួងម៉ាស្លូកាហើយឆ្នាំខាលែអាកាខ្លាចជាមីខ្លារកគ្រឿងឆ្លោះគ្រាន់តែប្តីមានសេងតែសោះណាឈ្មោះថាហេតុអីបានប្រពោះទៅខ្លាចប្រពន្ធអត់យល់ក្នុងនាមជាប្តីមានរឿងអីទៅខ្លាចប្រពន្ធឆ្ងល់នេះខ្លាចគាត់ធ្វើអីបើរាល់ថ្ងៃកាងារស្រាធ្ងន់យើងញ៉ាប់ហោដែរយើងធ្វើទាំងអស់ទៅដូចខ្ញុំអញ្ចឹងមានអីទៅខ្លាចត្រឹមត្រូវហើយពេលពីកាយើងស្លូតគឺចប់រឿងយល់ទេកុំចិត្តសឿងប្រឆាំងនំកែបញ្ហាវិញឆ្កែគេប្រាប់ធ្វើអីធ្វើតាមទៅកុំតវ៉ាបើមិនចង់ឆ្លោះថាពេលប្តីស្ដាប់ប្រពន្ធគឺល្អបំផុតធ្វើឲ្យគ្រួសារ Sweet family sweet family sweet family អ្នកមិនគល់ Sweet family sweet family sweet family ចេះយកយល់ Sweet family sweet family sweet family សត្រប់សម្បត្តិ Sweet family នឹងកាប់មានក៏ប្រងគ្រួសារពេលដែលបែបប្រពន្ធចែកឲ្យតម្លៃគ្នាខ្លាចប្រពន្ធអ្នកណាខ្លះខ្លាចប្រពន្ធអ្នកណាខ្លះខ្លាចប្រពន្ធអីលើណាខ្លះអត់ខ្លាចប្តីណាខ្លាំងខ្លះអត់ខ្លាចបងអូនណាខ្លះអត់ខ្លាចដូចជាខ្ញុំអញ្ចឹងអត់ខ្លាចគាត់អត់ហ៊ាននិយាយតាមរឿងខ្លាចប្រពន្ធនិយាយអត់អួតឬខ្ញុំមិនខ្លាចសម្បីបន្តិចតែឲ្យគូខ្លាចគឺប្រពន្ធគេមិនដែរខ្លាចខ្ញុំនិយាយមែនព្រោះគ្រប់ពេលឆ្លូជាមួយគេមិនថារឿងតូចធំអត់ដាច់ញាក់គេទេតែតែចាញ់ចាញ់រហូតដោយសារជើងឈ្នះគូខ្លាចជឿខ្លួនឈ្មោះថាហេតុអីបានប្រពោះទៅខ្លាចប្រពន្ធអត់យល់ក្នុងនាមជាប្តីមានរឿងអីទៅខ្លាចប្រពន្ធឆ្ងល់នេះខ្លាចគាត់ធ្វើអីបើរាល់ថ្ងៃកាងារស្រាធ្ងន់យើងញ៉ាប់ហងដែរយើងធ្វើទាំងអស់ទៅដូចខ្ញុំអញ្ចឹងមានអីទៅខ្លាចត្រឹមត្រូវហើយពេលគេកាចយើងស្លូតគឺចប់រឿងយល់ទេកុំចិត្តសឿងប្រឆាំងនំកាត់បញ្ហាវិញឆ្កែគេប្រាប់ធ្វើអីធ្វើតាមទៅកុំតវ៉ាបើមិនចង់ឆ្លោះព្រោះថាពេលប្តីស្ដាប់ប្រពន្ធគឺល្អបំផុតធ្វើឲ្យគ្រួសារ Sweet family sweet family sweet family អ្នកមិនគល់ Sweet family sweet family sweet family ចេះយកយល់ Sweet family sweet family sweet family សត្រប់សម្បត្តិ Sweet family នឹងកាប់មានក៏ប្រងគ្រួសារពេលដែលបែបប៉ុនចែកឲ្យតម្លៃគ្នាមានភក្តីយល់តម្លៃរបស់ប្រពន្ធមិនកែកែស្មោះនឹងស្នេហ៍ថែប្រពន្ធស៊ូធ្វើគ្រប់យ៉ាងមិនកែកាងប្រើអំណាចធ្វើបាបប្រពន្ធឲ្យឈឺរៀងរែកព្រោះក្នុងលោកនេះគឺគ្មានប្រុសណាដែលគេខ្លាចប្រពន្ធនោះទេមានតែប្តីជាគោរពប្រពន្ធមានតែប្តីជាស្រឡាញ់ប្រពន្ធមានតែប្តីឲ្យតម្លៃប្រពន្ធចេះស្ដាប់នាំហើយផ្ដោតក្តីសុខមានតែប្តីជាគោរពប្រពន្ធមានតែប្តីជាស្រឡាញ់ប្រពន្ធមានតែប្តីឲ្យតម្លៃប្រពន្ធចេះស្ដាប់នាំហើយផ្ដោតក្តីសុខឲ្យទៅប្រពន្ធ Sweet family sweet family sweet family អ្នកមិនគល់ Sweet family sweet family sweet family ចេះយកយល់ Sweet family sweet family sweet family សត្រប់សម្បត្តិ Sweet family នឹងកាប់មានក៏ប្រងពោះសាពេលដែលបែបប៉ុនចែកឲ្យម្លងនេះ Sweet family sweet family អ្នកមិនគល់ Sweet family sweet family sweet family ចេះយកយល់ Sweet family sweet family sweet family សត្រប់សម្បត្តិ Sweet family នឹងកាប់មានក៏ប្រងពោះសាពេលដែលបែបប៉ុនចែកឲ្យម្លងនេះ